សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ1ជាបន្តតពីនោះនាងសារីឧបាសិកាបានបញ្ជាឲ្យកសាងបារាំងធំដោយឈើក្លឹមចាន់សុទ្ធសុទ្ធហើយបានតាំងផ្ទះកំពូលមួយខ្នងធំឡើងចំកណ្ដាលបារាំងឲ្យតាំងផ្ទះកំពូលទាំងឡាយដែលជាផ្ទះបរិវាររបស់ផ្ទះកំពូលខ្នងធំនោះនឹងបានប្រារព្ធឲ្យមានលេងកីឡាគឺការលេងផ្សេងៗដើម្បីបូជាសពរបស់ព្រះសារីបុត្រអ្នកដែលមករួមបុណ្យសពរបស់ព្រះធរៈមានទាំងទេវតានិងមនុស្សជាច្រើនដោយខណ្ឌជាលំដាប់គ្នាគឺពួកមនុស្សខណ្ឌដោយពួកទេវតាពួកមនុស្សនិងពួកទេវតាឆ្លាស់គ្នាជាសង្កាត់តតគ្នាមហាជនបាននាំគ្នាលេងសាធុកិលាអស់7ថ្ងៃហើយបានធ្វើចិត្តកាធាជើងថ្កតម្កល់សពដោយធ្វើអំពីឈើក្រអូបទាំងអស់មានកម្ពស់99ហត្ថលោកកសាងចិត្តកាធាស្រ័យហើយក៏បាននាំគ្នាលើកសពរបស់ព្រះធរៈឡើងដាក់លើចិត្តកាធាហើយបានធ្វើជាបណកិញ្ញគឺបូជាសពព្រះធរៈតាមប្រពៃណីនិយមក្នុងយុគនោះមានការស្ដាប់ធម៌ក្នុងទីប្រជុំបូជាសពរបស់ព្រះសារីបុត្រមួយយុគទូលភ្លឺលោកប្រកឡើងព្រះអនុរុទ្ធទេជាអ្នកយកទឹកក្រអូបរំលត់ជើងថ្កបូជាអតិធិរបស់ព្រះសារីបុត្រការនាំបាតនិងចីវររបស់ព្រះធម្មសេនាបតីសារីបុត្រដោយព្រះចន្ទទេជាអ្នកនាំទៅថ្វាយចំពោះព្រះមានព្រះភិយការដែលព្រះអង្គគង់នៅក្នុងវត្តចេតពុនក្រុងសាវត្ថីដែលមានរឿងសម្ដែងទុកក្នុងបាលីគម្ពីរសង្យុត្តនិកាយមហាវីរវៈក្នុងចន្ទសូត្របញ្ជាក់ថាគ្រានោះព្រះមហាចន្ទទេបានកាន់អតិធិធិបាទនឹងចៃវររបស់ព្រះសារីបុត្រទៅវត្តចេតពុនមហាវិហារក្រុងសាវត្ថីដោយឈ្មោះទៅរកព្រះអនន្តទេថ្វាយបង្គំហើយក៏អង្គុយចុះក្នុងទីដ៏សមគួរនឹងប្រាប់ដំណឹងថាបបិទ្ធព្រះឧបជាព្រះសារីបុត្របរិនិព្វានហើយនេះអតិធិធិនេះបាទនឹងចៃវររបស់លោកព្រះអនន្តទេពោលថាអវសោចន្ទៈរឿងដែលអ្នកនាំមកប្រាប់នេះជារឿងដែលត្រូវនាំចូលទៅគាល់ក្រាបបង្គំទូលព្រះមានព្រះភិយាឲ្យទ្រង់ជ្រាបមកយើងនឹងនាំគ្នាទៅគាល់ព្រះមានព្រះភិយាចុះព្រះចន្ទទេទូលតបថាល្អហើយលោកម្ចាស់ព្រះអនន្តទេនិងព្រះចន្ទទេបាននាំគ្នាចូលទៅគាល់ព្រះមានព្រះភិយាថ្វាយបង្គំហើយនាំគ្នាអង្គុយក្នុងទីដ៏សមគួរមួយព្រះអនន្តទេបានក្រាបទូលថាបបិទ្ធព្រះមានព្រះភិយាលោកមានអាយុចន្ទៈមកប្រាប់ថាព្រះសារីបុត្របរិនិព្វានហើយនេះបាទនឹងចៃវររបស់លោកនេះអតិធិរបស់លោកបបិទ្ធព្រះមានព្រះភិយាកាយរបស់ខ្ញុំព្រះអង្គដូចជាត្រូវដោតដោយសរសំបីទិសទាំងឡាយក៏រមែងមិនប្រកាសដល់ខ្ញុំព្រះអង្គធម៌ទាំងឡាយក៏មិនជាច្បាស់ដល់ខ្ញុំព្រះអង្គព្រោះហេតុដែលបានឮពាក្យថាព្រះសារីបុត្របរិនិព្វានហើយព្រះអង្គព្រះមានព្រះភិយាត្រាស់សួរថាមនាលអនន្តស
ករីបុត្របរិនិព្វាននោះបាននាំយកសីលខន្ធសមាធិខន្ធបញ្ញាខន្ធវិមុតតិខន្ធវិមុតតិញ្ញាណទស្សនខន្ធទៅផងឬព្រះអនន្តទេក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនមិនជាដូច្នោះទេតែថាព្រះសារីបុត្រជាអ្នកទូលមានខ្ញុំព្រះអង្គជាអ្នកធ្វើឲ្យខ្ញុំព្រះអង្គដឹងច្បាស់បានឃើញដោយល្អបានជំនឿល្អបានសេចក្តីអង្គអាចរីករាយជាអ្នកមិនខ្ជិលច្រអូសក្នុងការសម្ដែងធម៌ជាអ្នកអនុគ្រោះមិត្តសព្រហ្មចារីទាំងឡាយខ្ញុំព្រះអង្គទាំងឡាយរលឹកដល់ធម្មអជារលឹកដល់ធម្មភោគៈរលឹកដល់ធម្មសង្គហៈរបស់ព្រះសិរិបុត្រណាស់ព្រះអង្គព្រះមានព្រះភិយត្រាស់ថាមនាលអនន្តតថាគតបានប្រាប់អ្នកទាំងឡាយជាមុនហើយមិនមែនឬថាការព្រាត់ប្រាសចាក់សត្វនឹងសង្ខារជាទីស្រឡាញ់ជាទីពេញចិត្តទាំងអស់រមែងមានជាធម្មតាតើនរណានឹងបានជាទីពឹងក្នុងរបស់ដែលជាទីស្រឡាញ់ពេញចិត្តព្រោះវត្ថុណាកើតឡើងហើយមានឡើងហើយត្រូវបច្ច័យតតែងហើយមានការបែកធ្លាយទៅវិញជាធម្មតាការប្រាថ្នាថាសូមវត្ថុនោះកុំបែកធ្លាយពុកផុយទៅឡើយមិនជាឋានៈដែលប្រព្រឹត្តទៅបានមនាលអនន្តដើមឈើធំៗដែលមានក្លឹមរឹងមាំក៏ត្រូវពុកផុយទៅយ៉ាងណាមិញសារីបុត្រដែលដូចជាដើមឈើក្លឹមជាទីពឹងពំនាក់របស់ភិក្ខុសង្ឃជាច្រើនក៏ត្រូវបរិនិព្វានទៅយ៉ាងនោះដែរនោះណាក៏ដោយរមែងមិនបានតាមសេចក្តីប្រាថ្នាថាសូមឲ្យវត្ថុដែលកើតឡើងហើយមានហើយត្រូវបច្ច័យតតែងហើយលាក់កុំវិនាសទៅឡើយព្រោះហេតុនោះឯងអនន្តអ្នកទាំងឡាយចូលមានខ្លួនជាកោះមានខ្លួនជាទីពឹងមិនគប្បីមានវត្ថុដតេជាទីពឹងឡើយគឺចូលមានធម៌ជាកោះមានធម៌ជាទីពឹងមិនគប្បីមានវត្ថុដតេជាទីពឹងឡើយមនាលអនន្តហៅថាភិក្ខុមានខ្លួនជាកោះមានខ្លួនជាទីពឹងមិនមានវត្ថុដតេជាទីពឹងមានធម៌ជាកោះមានធម៌ជាទីពឹងតើដូចម្ដេចដូច្នេះគឺភិក្ខុក្នុងធម្មវិន័យនេះរមែងជាអ្នកឃើញកាយក្នុងកាយឃើញវេទនាក្នុងវេទនាឃើញចិត្តក្នុងចិត្តឃើញធម៌ក្នុងធម៌ទាំងឡាយជាអ្នកប្រារព្ធជាយាមមានសតិមានសម្បជញ្ញៈកំចាត់បងនៅអភិជានិងទោមនស្សក្នុងលោកចេញមនាលអនន្តយ៉ាងនេះឯងហៅថាភិក្ខុមានខ្លួនជាកោះមានខ្លួនជាទីពឹងមិនមែនមានវត្ថុដតេជាកោះជាទីពឹងគឺមានធម៌ជាកោះមានធម៌ជាទីពឹងមនាលអនន្តភិក្ខុណាមួយបច្ចុប្បន្ននេះឬក្នុងពេលដែលតថាគតកន្លងផុតទៅហើយនឹងជាអ្នកមានខ្លួនជាកោះជាទីពឹងមិនមែនមានវត្ថុដតេជាទីពឹងគឺមានធម៌ជាកោះជាទីពឹងដូចនេះឯងឬភិក្ខុណាប្រាថ្នាចំពោះការសិក្សាភិក្ខុនោះនឹងបានសម្រេចផលដ៏ប្រសើរចំណែករឿងនាំអតិធិបបាទនឹងជ័យវររបស់ព្រះធម្មសេនាបតីសិរីបុត្រក្រោយពីលោករំលត់ខណ្ឌបរិនិព្វានហើយដែលព្រះជន្ទទេជាអ្នកនាំមកថ្វាយចំពោះព្រះមានព្រះភិយបានចារឹកទុកក្នុងអត្ថកថាគម្ពីរសារថបកាសិណីថាព្រះជន្ទទេបានចាត់ចែងរឿងអតិធិបរបស់ព្រះសិរីបុត្រដាក់ក្នុងសម្ពុតតម្រង់ទឹកហើយគិតថាពេលនេះយើងមិនអាចនៅក្នុងទីនេះយូរបានទេយើងត្រូវប្រញាប់រត់រះចូលទៅគាល់ព្រះមានព្រះភិយ
ឲ្យទ្រង់ជ្រាបការបរិនិព្វានរបស់ព្រះសារិបុត្រជារៀងច្បងរបស់យើងដែលជាធម្មសេនាបតីរបស់ព្រះអង្គគិតដូច្នេះហើយទើបលោកកាន់កញ្ចប់អតិធិព្រមទាំងបាទនិងជាវររបស់ព្រះធរៈធ្វើដំណើរទៅកាន់ក្រុងសាវត្ថីក្នុងការធ្វើដំណើរទៅលើកនេះព្រះជន្ទតិលោកបានធ្វើដំណើរទៅដល់ក្រុងសាវត្ថីដោយការសម្រាកតែមួយយប់ប៉ុណ្ណោះកាលព្រះមហាជន្ទតិទៅដល់ក្រុងសាវត្ថីហើយទើបលោកចូលទៅរកព្រះអានន្ទជាឧបជារបស់ខ្លួនព្រោះហេតុអីព្រះមហាជន្ទតិក៏មិនឈ្មោះត្រង់ចូលទៅគាល់ព្រះមានព្រះភិក្ខតែម្ដងបែរជាទៅរកព្រះអានន្ទតិជាឧបជាជាមុនដូច្នេះព្រះមហាជន្ទតិមានសេចក្តីគោរពក្នុងព្រះមានព្រះភិក្ខនិងព្រះអានន្ទគឺព្រះមហាជន្ទតិឈប់ស្រង់ទឹកនៅស្រះបោការណីក្នុងវត្តចេតវន្តមហាវិហារក្រោយពីស្រង់ទឹកស្រេចហើយស្លៀកដណ្ដប់រៀបរយហើយបានពិចារណាថាព្រះពុទ្ធទាំងឡាយរមែងចូលចិត្តបានដោយកម្រដូចជាដងឆាតដែលធ្វើដោយផ្ទាំងសិលាធំនឹងដូចជាពស់ដែលមានពពាធំឬដូចជារាជសីខ្លាដំបងឬដំរីចុកប្រេងជាដើមយើងមិនអាចឈ្មោះត្រង់ទៅគាល់ព្រះមានព្រះភិក្ខដើម្បីក្រាបទូលរឿងនេះបានទេយើងគួរទៅរកនរណាជាមុនសិនជាការល្អកាលគិតដូច្នេះហើយទើបគិតថាព្រះឧបជារបស់យើងលោកជាឃ្លាំងព្រះធម៌លោកជាសំឡាញ់ស្និទ្ធស្នាលរបស់ព្រះសារីបុត្របងប្រុសច្បងរបស់យើងយើងនឹងទៅរកលោកជាមុនដើម្បីឲ្យលោកនាំយើងចូលទៅគាល់ព្រះមានព្រះភិក្ខទើបលោកបានទៅរកព្រះអនន្តតិដោយសេចក្តីគោរពក្នុងព្រះមានព្រះភិក្ខនិងព្រះឧបជាលោកព្រះមហាជន្ទតិចូលទៅដល់ទីនៅរបស់ព្រះអនន្តតិហើយក៏បានទូលឲ្យជ្រាបថាបបិទ្ធឧបជាជាទីគោរពនេះជាបាទរបស់ព្រះសារីបុត្រនេះជាអតិធិធិរបស់លោកព្រះអនន្តតិការជ្រាបរឿងនោះទាំងអស់ហើយទើបនាំព្រះជន្ទតិចូលទៅគាល់ក្រាបទូលព្រះមានព្រះភិក្ខថាបបិនព្រះអង្គដ៏ចម្រើននេះជាបាទរបស់ព្រះធម្មសេនាបតីសារីបុត្រនេះជាកញ្ចប់អតិធិធិរបស់លោកព្រះអង្គលំដាប់នោះព្រះមានព្រះភិក្ខទ្រង់លាតព្រះហស្តចេញទទួលកញ្ចប់អតិធិធិដាក់កញ្ចប់អតិធិធិទុកលើបាទព្រះហស្តហើយត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយកាលពីថ្ងៃមុននោះភិក្ខុរូបណាបានធ្វើបរិហារយៈច្រើនរយប្រការហើយសូមអនុញ្ញាតការបរិនិព្វានចំពោះតថាគតឥឡូវនេះអតិធិធិរបស់ភិក្ខុរូបនោះដែលមានប្រកាសស្មារតីជាពណ៌នៃសង្ឃទាំងនេះបានប្រកាសនៅទីនេះហើយមនាលភិក្ខុទាំងឡាយភិក្ខុរូបនោះបានបំពេញបារមីអស់មួយអសង្ខៃនិងមួយសែនមហាកម្មបានប្រកាសធម្មចក្រប្រព្រឹត្តទៅដោយតថាគតប្រកាសឲ្យបានភិក្ខុរូបនោះបានជាអ្នកព្រានប្រដៅសាសនាចាប់ជាទី2បន្ទាប់ពីតថាគតភិក្ខុរូបនោះក្នុងបណ្ដាសាវកសន្និបាតវាតែតថាគតចេញហើយគ្មាននរណាផ្ទឹមនឹងភិក្ខុរូបនោះដោយបញ្ញាក្នុងមឿនចក្រវាលភិក្ខុរូបនោះជាអ្នកមានបញ្ញាច្រើនមានបញ្ញាក្រាស់មានបញ្ញាទូលំទូលាយមានបញ្ញាក្លាហានរីករាយមានបញ្ញារហ័សមានបញ្ញាមុតស្រួចមានបញ្ញាជាគ្រឿងកំចាត់នៅកិលេសភិក្ខុរូបនោះជាអ្នកមានសេចក្តីប្រាថ្នាតិចមានសេចក្តីសន្តោសពេញចិត្តនឹងទីស្ងប់ស្ងាត់
មិនចូលចិត្តច្រឡូកច្រឡំដោយពួកកណៈប្រារព្ធសេចក្តីព្យាយាមជាអ្នកចូលចិត្តដាស់តឿនអ្នកដទៃជាអ្នកតេះដៀលអំពើអាក្រក់ភិក្ខុរូបនោះជាអ្នកមានខន្តីធម៌ជានិច្ចដូចជាផែនដីភិក្ខុរូបនោះប្រព្រឹត្តខ្លួនដោយជាគោឧសភរាជដែលបាក់ស្នែងប្រព្រឹត្តខ្លួនមានចិត្តទាបដូចជាកូនរបស់មនុស្សចាត់ដៀលអ្នកទាំងឡាយចូលមើលអតិធិទាំងឡាយរបស់ភិក្ខុអ្នកមានបញ្ញាច្រើនឡាមានបញ្ញាជាគ្រឿងទម្លាយកិលេសបានហើយព្រះមានព្រះភិក្ខុទ្រង់ត្រាស់សរសើរគុណរបស់ព្រះសារីបុត្រតថេដោយព្រះគាថា500គាថាក្នុងកាលដែលព្រះអនន្តតថេស្ដាប់ព្រះគាថាសរសើរនូវគុណរបស់ព្រះធម្មសេនាបតីសារីបុត្រក៏កើតចិត្តញាប់ញ័រដូចមន់ដែលត្រូវឆ្មាពន់ក្នុងមាត់ដូច្នោះព្រោះដូច្នោះទើបសេចក្តីក្នុងព្រះបាលីបញ្ជាក់ថាព្រះអនន្តតេបានត្រាប់ទូលព្រះមានព្រះភិក្ខុថាបបិទ្ធព្រះអង្គដោយចម្រើនកាយរបស់ខ្ញុំព្រះអង្គដូចជាដោតលំពែងព្រះអង្គព្រះមានព្រះភិក្ខុការទ្រង់ទទួលអតិធិធិរបស់ព្រះសារិបុត្រតថេទុកហើយទើបប្រោសឲ្យកសាងស្ទូបបញ្ចុះអតិធិធិរបស់លោកទុកក្នុងទីជាទ្វារវត្តចេតពុនមហាវិហារក្រុងសាវត្ថីដើម្បីបានជាអគ្គសាវកានុសរណដ្ឋានជាការលើកឡើងនៅកិត្តិគុណរបស់ព្រះធម្មសេនាបតីនិងដើម្បីជាទីសក្ការៈបូជារបស់ប្រជាពុទ្ធបរិស័ទតទៅក្នុងអនាគតកាលជីវប្រវត្តិព្រះមហាមោគ្គល្លានតថេជាអេតតគៈផ្នែកខាងមានរិទ្ធព្រះមហាមោគ្គល្លានតថេមានតំណែងជាអគ្គសាវកឆ្វេងមានមហាវីរភាពនិងមានកិត្តិគុណដ៏ខ្ពស់ខ្ពាជាសមណៈលេខ1ផ្នែកខាងមានរិទ្ធដែលលេចធ្លោនៅក្នុងចំណោមមហាសាវកទាំងឡាយដែលជាអ្នកមានតំណែងអេតតគៈទាំងអស់ជីវប្រវត្តិរបស់លោកចាត់ទុកថាជាជីវប្រវត្តិគួរសិក្សាជីវប្រវត្តិរបស់ព្រះមហាមោគ្គល្លានមានចារឹកទុកក្នុងអត្ថកថាគម្ពីរមនោរតបរណីដែលអធិប្បាយបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតនិងអត្ថកថាគម្ពីរបរមត្ថជោទិកាអធិប្បាយបាលីនិវាសូត្រនិងគម្ពីរខុទ្ទនិកាយសុត្តនិបាតនិងមានក្នុងអត្ថកថាគម្ពីរធម្មបទនៃយមកវៈក្នុងរឿងសញ្ជ័យក្នុងអត្ថកថាទាំងអស់នោះមានបញ្ជាក់ថាព្រះមហាមោគ្គល្លានតថេបានកើតក្នុងត្រកូលព្រាហ្មណ៍គឺមោគ្គល្លានកូតក្នុងស្រុកកោលិតក្រាមក្រុងនាឡន្ទាដែលនៅមិនឆ្ងាយអំពីក្រុងរាជគ្រឹះនិងស្រុករបស់ព្រះសារិបុត្រតថេលមមទៅមករកគ្នាបានដោយមិនលំបាកបិតាជាព្រាហ្មណ៍មានតំណែងជាអភិបាលស្រុកឬហៅម្យ៉ាងទៀតថាមន្ត្រីថ្នាក់ស្រុកឈ្មោះកោលិតព្រាហ្មណ៍មាតាឈ្មោះថានាងមោគ្គល្លីព្រាហ្មណីនិងមានទ្រព្យ560កោតហបណៈតាំងពីដើមឡើយលោកមានឈ្មោះថាកោលិតៈនិងហៅតាមឈ្មោះរបស់ស្រុកព្រោះលោកជាបុត្ររបស់ត្រកូលធំក្នុងស្រុកកោលិតក្រាមម្យ៉ាងទៀតហៅតាមឈ្មោះកូនគឺឈ្មោះត្រកូលថាមោគ្គល្លានត្រកូលរបស់កោលិតៈមាណពស្ដុកស្ដំស្មើនឹងឧបទេសៈមាណពហើយត្រកូលអ្នកទាំងពីរជាមិត្តជាប់តគ្នាមកអស់7តំណពពកបរិហើយធ្វើឲ្យអ្នកទាំងពីរមានអាយុស្រករគ្នាបានជាមិត្តជិតស្និទ្ធគ្នារួមលេងរួមសាលាសិក្សានិងរួមការដើរលេងជាមួយគ្នារហូតឯអ្នកទាំងពីរមានបរិវារម្នាក់ៗ500
ក្នុងពេលដែលកោលិតមេនុបចេញទៅដើរលេងរមែងចេញទៅព្រមដោយក្បួនរទេះសេះ500រទេះចំណាយឧបទេសមេនុបចេញទៅដោយមានអនរឹងមានជាជាលហើយដែលកោលិតចេញបួស្វែងរកមុខធម៌នោះគឺមានបញ្ជាក់ច្បាស់ហើយក្នុងប្រវត្តិព្រះសារីបុត្រឡាកាលអ្នកទាំងពីរបានជាព្រះសោតបានហើយទើបនាំគ្នាទៅលាអាចារ្យសញ្ជ័យនិងបំណងនាំអាចារ្យសញ្ជ័យទៅគាល់ព្រះបរមសាស្តាផងដែរតែអាចារ្យសញ្ជ័យបដិសេធដែលអាងហេតុផលផ្សេងផ្សេងហើយមិនព្រមទៅជាមួយអ្នកទាំងពីរព្រមដោយបរិវារ250នាក់បានធ្វើដំណើរចូលទៅគាល់ព្រះបរមសាស្តាក្នុងវត្តវេលវ័នក្រុងរាជគ្រឹះការបួសរបស់អ្នកទាំងពីរអ្នកនោះបានបួសព្រមគ្នាដោយវិធីអេហេភិក្ខុឧបសម្បទាដោយព្រះមានព្រះភិយាទ្រង់អនុញ្ញាតការបព្វជិយឧបសម្បទាដោយព្រះអង្គឯងតែការបានសម្ដែងធម៌ពិសេសជាន់ខ្ពស់នោះមិនព្រមគ្នាព្រះមហាមុគលានបួសហើយបាន7ថ្ងៃទើបបានសម្ដែងអរហត្តផលជាព្រះអរហន្តក្រោយអំពីកោលិតៈបួសហើយមានឈ្មោះថ្មីថាមុគលានចំណែកឈ្មោះកោលិតៈពីខាងដើមក៏បាត់ទៅម្យ៉ាងទៀតមុនដែលព្រះមហាមុគលានិទេបានសម្រេចជាព្រះអរហន្តខណៈដែលកំពុងបដិបត្តិធម៌លោកច្រើនកើតការងួយងោកមិនអាចបដិបត្តិធម៌ទៅបានរហូតទាល់តែព្រះមានព្រះភិយាទ្រង់ទូនមានពុទ្ធឧបាយអំពីការងួយងោកទុកក្នុងគម្ពីរព្រះបាលីអង្គុត្តរនិកាយសត្តកនិបាតនៃមុគលានសូត្រថាតម័យមួយព្រះមានព្រះភិយាទ្រង់គង់នៅភេសកលាមគតិយវ័នចិត្តសុងសុមាគិរីនគរក្នុងដែនភគៈក្នុងគ្រានោះព្រះមហាមុគលានទៅប្រារព្ធសេចក្តីព្យាយាមនៅស្រុកកលៈវាតមុតក្រាមក្រុងរាជគ្រឹះដែនមគធៈតាមសេចក្តីរួញរាជិតឲ្យអង្គុយងោព្រះមានព្រះភិយាទ្រង់ឃើញដោយទិព្វចក្ខុទៅទ្រង់ជាងទៅប្រកាសនៅខាងមុខព្រះមហាមុគលានយ៉ាងឆាប់រហ័សហើយប្រថាប់គង់នឹងត្រាស់សួរថាមនាលមុគលានអ្នកងោកឬក្រាបទូលទទួលថាខ្ញុំព្រះអង្គងោកព្រះអង្គទ្រង់សម្ដែងឧបាយជាគ្រឿងបន្ទោសបងការងោកងុយដែលត្រាស់ទូលមានទុក8ប្រការដូចនេះគឺ1មនាលមុគលានកាលអ្នកមានសញ្ញាយ៉ាងណាការងួយងោកនោះរមែងគ្របសង្កត់បានអ្នកគួរធ្វើទុកក្នុងចិត្តដល់សញ្ញានោះឲ្យច្រើន2អ្នកគួរត្រិះរិះពិចារណាដល់ធម៌ដែលបានស្ដាប់និងបានរៀនមកហើយយ៉ាងណាដោយទឹកចិត្តរបស់ខ្លួន3អ្នកគួរស្វាគមន៍ធម៌ដែលបានស្ដាប់និងបានរៀនមកហើយឲ្យលឺឮដោយពុះស្ដា4អ្នកចូលត្បាល់ត្រចៀកទាំងសងខាងហើយស្ទាបអង្អែលខ្លួនដោយបាត់ដៃ5អ្នកគួរក្រោកឡើងឈរហើយយកទឹកលាងមុខលាងមាត់និងសម្លឹងមើលទិសទាំងឡាយងើយមើលកាយអ្នកខត្តរឹក6អ្នកគួរធ្វើទុកក្នុងចិត្តដល់អាលោកសញ្ញាគឺការសម្គាល់ក្នុងពន្លឺភ្លឺស្វាងនឹកដល់ពេលថ្ងៃធ្វើទុកក្នុងចិត្តឲ្យភ្លឺស្វាងដូចគ្នាទាំងថ្ងៃទាំងយប់ធ្វើទុកក្នុងចិត្តឲ្យស្រឡះមិនមានអ្វីហ៊ុំព័ទ្ធធ្វើកិច្ចដែលមានពន្លឺភ្លឺស្វាងឲ្យកើតឡើង7អ្នកគួរអធិដ្ឋានចង្ក្រមដើរត្រឡប់ទៅត្រឡប់មកសង្រួមឥន្ទ្រីយ៍មានចិត្តមិនគិតទៅខាងក្រៅ8អ្នកចូលចងចាំធម្មទំនៀមតាមបែបដែលហៅថាសិហសយ៉ាគ
ឺដេកផ្អៀងខាងស្ដាំតម្រួតជើងឆ្វេងលើជើងស្ដាំមានសតិសម្បជញ្ញៈតាំងចិត្តនឹងក្រោកឡើងលុបញាក់ដឹងខ្លួនហើយចូលប្រញាប់ប្រញាល់ក្រោកឡើងភ្លាមដោយការតាំងចិត្តថាយើងនឹងមិនប្រកបសេចក្តីសុខក្នុងការដេកយើងនឹងមិនស្វែងរកការទម្រេតខ្នងយើងនឹងមិនរកនៅសេចក្តីសុខក្នុងការលងលក់មនាលមកលៀនអ្នកគួរសិក្សាក្នុងចិត្តយ៉ាងនេះលោកព្រះមានព្រះភិក្ខុត្រាស់ទូលមានឧបាយដោះស្រាយការងោកងក់យ៉ាងនេះហើយទើបទ្រង់ត្រាស់ទូលមានឲ្យក្រៃលែងឡើងតទៅទៀតថាអ្នកមិនគួរលើកឡើងនៅមេនះចូលទៅកាន់ត្រកូលព្រោះថាបើអ្នកប្រកាន់ខ្លួនចូលទៅកាន់ត្រកូលជួបម្ចាស់ផ្ទះគេកំពុងមានធុរៈមិនទាន់នឹកនាដល់អ្នកអ្នកនឹងគិតថានរណាមកញុះញង់យើងឲ្យបែកបាក់គ្នាអំពីត្រកូលនេះឥឡូវមើលម្ចាស់ផ្ទះមានកិរិយាអាការៈមិនក្រៃរអាចិត្តចំពោះយើងគេមិនដាក់បាទអ្នកនឹងអៀនអន់លុះកាលសភាពអៀនអន់ចិត្តប្រមែងរេមីការចិត្តរេមីជាហេតុឲ្យប្រាសចៈសេចក្តីសង្រួមលុះមិនសង្រួមចិត្តក៏មិនតាំងមាំជាសមាធិមនាលមកលៀនអ្នកចូលតាំងចិត្តថានឹងមិននិយាយពាក្យដែលជាហេតុទាស់តែងគ្នាយល់ខុសចំពោះគ្នាព្រោះការទាស់តែងគ្នាចាំបាច់ត្រូវនិយាយច្រើនកាលត្រូវនិយាយច្រើនចិត្តក៏រីមាយលុះចិត្តរីមាយធ្វើឲ្យបាត់បង់ការសង្រួមលុះបាត់បង់ការសង្រួមចិត្តក៏មិនតាំងមាំជាសមាធិមនាលមកលៀនតថាគតមិនសរសើរការច្រឡូកច្រឡំទាំងអស់តែមិនតែដៀលទាំងអស់ទេគឺតថាគតមិនសរសើរការច្រឡូកច្រឡំដោយពួកជនទាំងក្រហមនិងបព្វជិនតថាសនាសនៈទីអង្គុយទីដេកដែលមិនមានសំឡេងគឺកងទាំងប្រសច្ចៈខ្យល់និងមនុស្សចិញ្ចូលសំគួរជាទីប្រកបកិច្ចរបស់អ្នកត្រូវការទីស្ងប់ស្ងាត់គួរជាទីពួនសំងំតាមសមណវិន័យតថាគតសរសើរការច្រឡូកច្រឡំដោយសនាសនៈដូច្នោះកាលព្រះមានព្រះភិក្ខុត្រាស់ទូលមានដូច្នោះហើយព្រះមហាមោគលានធេរក្រាបទូលសួរថាបងពិតព្រះមានព្រះភិក្ខុវត្តបដិបត្តិដោយសង្ខេបដូចម្តេចដែរភិក្ខុបដិបត្តិយ៉ាងណាទើបឈ្មោះថាជាទីអស់តណ្ហាក្សេមចាក់យោគធរប្រសើរជាងទេវតានិងមនុស្សទាំងឡាយព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ឆ្លើយថាមនាលមោគលានភិក្ខុក្នុងធម្មវិន័យនេះបានស្ដាប់ហើយថាបណ្ដាធម៌ទាំងពួងមិនគួរប្រកាន់មាំអ្នកជ្រាបច្បាស់ធម៌ទាំងពួងដោយបញ្ញាដ៏ក្រៃលែងរមែងកំណត់ដឹងធម៌ទាំងពួងអ្នកបានសោយវេទនាយ៉ាងណាមួយជាសុខក៏ដោយជាទុក្ខក៏ដោយមិនសុខមិនទុក្ខក៏ដោយអ្នកពិចារណាឲ្យឃើញថាមិនទៀងពិចារណាឲ្យឃើញដោយបញ្ញាជាគ្រឿងលួយណាយជាគ្រឿងរំលត់ជាគ្រឿងលះបង់ចោលក្នុងវេទនាទាំងឡាយនោះកាលពិចារណាឃើញដូច្នោះហើយរមែងមិនប្រកាន់មាំក្នុងវត្ថុអ្វីអ្វីក្នុងលោកអស់សេចក្តីតក់ស្លុតញាប់ញ័រអាចរំលត់កិលេសឲ្យស្ងប់បានចំពោះខ្លួននិងជ្រាបច្បាស់ថាជាតិគឺការកើតអស់ហើយព្រហ្មចរិយធម៌បាននៅចប់ហើយកិច្ចដែលត្រូវធ្វើបានធ្វើស្រេចហើយកិច្ចដតីដែលនឹងត្រូវធ្វើយ៉ាងនេះទៀតមិនមានពោដោយសង្ខេបគោលបដិបត្តិមានត្រឹមប៉ុណ្ណេះឯងភិក្ខុបដិបត្តិធម៌ដើម្បីឲ្យអស់តណ្ហាគឺសេចក្តីលោភលន់មានការឆ្លងផុតជាអ្នកក្សេមចាក់យោគៈគឺផុតភ័យចាក់កិលេសជាគ្រឿងចងរិតជាព្រហ្មចារីយ៍គឺអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរ
មានការវាចាក់មេថុនជាដើមមានទីបំផុតដោយចំណែកមួយប្រសើរជាងទេវតានិងមនុស្សទាំងឡាយព្រះមុគលានទេបដិបត្តិតាមព្រះពុទ្ធវាទដែលទ្រង់ទូលមានពិចារណាឃើញធម៌ដោយបញ្ញាកាត់ចំណងគឺទិដ្ឋិបានប្រសច្ចៈរិគៈទោសៈមោហៈជាចិត្តបរិសុទ្ធបានសម្រេចព្រះអរហត្តផលបានជាព្រះអរហន្តក្នុងថ្ងៃនោះឯងព្រះមហាមុគលានទេជាអ្នកមានសេចក្តីអាណិតអាសូរទូទៅចំពោះពុទ្ធបរិស័ទដោយមិនរើសមុខអនុគ្រោះសាធារណជនគ្រប់ជាតិវណ្ណៈរងចាំឧបត្ថម្ភពុទ្ធបរិស័ទឲ្យនៅក្នុងមនុស្សដ៏ត្រជាក់គឺព្រះសទ្ធម្មចាត់ជាកម្លាំងដ៏សំខាន់របស់ព្រះបរមសាស្តាក្នុងការធ្វើព្រះពុទ្ធតម្រេះឲ្យសម្រេចបានដោយល្អព្រោះលោកមានមហិទ្ធានុភាពទើបបានទទួលការសរសើរអំពីព្រះបរមសាស្តាការដែលព្រះអង្គទ្រង់គង់នៅក្នុងចំណោមព្រះអរិយៈក្នុងវត្តជេតពនដើម្បីទ្រង់តែងតាំងព្រះសាវកទាំងឡាយរបស់ព្រះអង្គទុកក្នុងអេតតកៈគុណផ្សេងផ្សេងក៏បានទ្រង់តែងតាំងព្រះថេរៈទុកក្នុងអេតតកៈផ្នែកមានរិទ្ធដូចមាននៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតអេតតកៈបាលីថាអធិមន្តានាំងយតិទាំងមហាមុគលេណោភិក្ខុសាវករបស់តថាគតផ្នែកខាងមានរិទ្ធនៅលើមុគលានព្រះបរមសាស្តាទ្រង់លើកតម្កើងថាជាគូគ្នានឹងព្រះសារីបុត្រក្នុងការឧបការៈភិក្ខុដែលចូលមកបួសថ្មីដោយមានចរិតទុកក្នុងសច្ចវិភង្គសូនគម្ពីរមជ្ឈមនិកាយឧបរិបណាសកថាព្រះសារីបុត្រប្រៀបដូចមេដាញាងទីរុឲ្យកើតព្រះមហាមុគលានប្រៀបដូចនឹងមេដោះអ្នកចិញ្ចឹមទីរុដែលកើតហើយគឺព្រះសារីបុត្រណែនាំឲ្យតាំងនៅក្នុងសត្វតាបតិផលព្រះមហាមុគលានណែនាំឲ្យតាំងនៅក្នុងគុណធម៌ជាន់ខ្ពស់ជាងនោះឡើងទៅហើយព្រះពុទ្ធអង្គទ្រង់តាំងព្រះមហាមុគលានទុកក្នុងដំណែងអគ្គសាវកខាងឆ្វេងជាគូនឹងព្រះសារីបុត្រតថេក្នុងអត្ថកថាគម្ពីរធម្មបទនៃបុព្វវៈក្នុងរឿងនាងវិសាខាមហាឧបាសិកាពោលទុកថាព្រះមហាមុគលានទេជាអ្នកយល់ក្នុងរឿងអ្នកវកម្មគឺការកសាងព្រះបរមសាស្តាទ្រង់ប្រោសឲ្យជាអ្នកវកម្មាធិដ្ឋាយីគឺអ្នកគ្រប់គ្រងការកសាងវត្តពុទ្ធារាមដែលកសាងជាប្រាសាទ2ជាន់មាន1000បន្ទប់ចែកជា1ជាន់1ជាន់500បន្ទប់អស់ទឹកប្រាក់27កោដ្ឋដោយនាងវិសាខាមហាឧបាសិកាជាអ្នកកសាងឡើងនៅទិសខាងកើតនៃក្រុងសាវត្ថីដំណែងអេតតកៈសមណស័ករបស់ព្រះមហាមុគលានទេដែលបានទទួលការតែងតាំងនោះជាផលដែលបានមកពីការកសាងបុណ្យបារមីដោយលោកបានតាំងសេចក្តីប្រាថ្នាទុកក្នុងសំណាក់នៃព្រះសម្ពុទ្ធអនោមទេស័យដូចមានរឿងនៅក្នុងគម្ពីរអត្ថកថាបរមត្ថទីបនីដែលអធិប្បាយបាលីខុទ្ទកនិកាយថេរគាថានិងក្នុងអត្ថកថាគម្ពីរមនោរដ្ឋបរណីអធិប្បាយសិក្ដីបាលីអង្គុត្តរនិកាយឯកនិបាតអេតតកៈបាលីបញ្ជាក់ទុកស្រេចហើយបុព្វកម្មរបស់លោកមានរួចហើយដោយបានរៀបរាប់នៅក្នុងប្រវត្តិរឿងព្រះសារីបុត្រមានគាថាដែលជាខ្លឹមសារដោយព្រះមហាមុគលានទេបានសម្ដែងទុកមានចារិកជាខ្លឹមសារនៅក្នុងគម្ពីរខុទ្ទកនិកាយថេរគាថានៃសត្តកនិបាត
បញ្ជាក់ថាព្រះមហាមុគលានបានសម្ដែងគាថា4គាថាជាខាងដើមថាពួកយើងជាអ្នកប្រព្រឹត្តនៅក្នុងព្រៃប្រព្រឹត្តបណ្ដបានត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកជាអ្នកមានចិត្តតាំងមាំល្អខាងក្នុងចូលទំលាយនៅសេនារបស់មច្ចុកិលេសពួកយើងជាអ្នកប្រព្រឹត្តនៅក្នុងព្រៃប្រព្រឹត្តបណ្ដបានត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកចូលកំចាត់បងនៅសេនារបស់មច្ចុដោយដំរីកំចាត់កំចាយនៅផ្ទះបបោះពួកយើងជាអ្នកប្រព្រឹត្តនៅក្រៅមលុបឈើមានជាយាមប្រព្រឹត្តទៅរឿយៗត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកជាអ្នកមានចិត្តតាំងមាំល្អខាងក្នុងចូលទំលាយនៅសេនារបស់មច្ចុពួកយើងជាអ្នកប្រព្រឹត្តនៅក្រៅមលុបឈើមានជាយាមប្រព្រឹត្តទៅរឿយៗត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកចូលកំចាត់បងនៅសេនារបស់មច្ចុដោយដំរីកំចាត់បងនៅផ្ទះបបោព្រះមុគលានធេបានពោលគេថាទុក4គេថាដើម្បីទូនមានស្រីពិសាដែលមកប្រឡំលួងលោមលោកមានសេចក្តីថាណែស្រីផ្កាមាសធ្វើនាងរាប់អានខ្លួនអ្នកដតីដែលជាខ្ទមគឺរៀងឆ្អឹងបែបចំអឹងចំអឹងមានសាច់និងសរសៃរូបរឹតហើយពេញដោយគ្រឿងមិនស្អាតមានក្លិនស្អុយមនាលនាងដូចបីសាច់ក្នុងរាយរបស់នាងដែលពេញដោយលាមកស្រោបដោយស្បែកនេះមានទ្វារសម្រាប់បង្ហូរចេញ9តែងហៀហូគ្រប់ពេលភិក្ខុក៏បីវាបងនៅសរីរៈនាងដែលមានមុខហូរ9មានក្លិនស្អុយបុគ្គលអ្នកចង់ស្អាតដើរវាងលាមកយ៉ាងណាមិញភិក្ខុជាវាងនៅសរីរៈរបស់នាងក៏យ៉ាងនោះដែរអាត្មាដឹងនៅសរីរៈនោះយ៉ាងណាបើមហាជនដឹងនៅសរីរៈនោះយ៉ាងនោះគាត់បីតែជាវៀងសរីរៈនោះអំពីចម្ងាយដោយគេជាវៀងកន្លែងគូតរន្តៅលាមកក្នុងការដែលភ្លៀងបង្អុលចុះកាលស្រីពេជ្យានោះបានស្ដាប់ពាក្យរបស់ព្រះថេរៈដូច្នេះក៏កើតសេចក្តីសង្វេគគឺមានសភាពតក់ស្លុតផ្លូវចិត្តទើបក្រាបទូលឆ្លើយតបព្រះថេរៈជាគេថាថាបបិទ្ធសមណៈលោកមានធរៈវិជ្ជាយ៉ាងណាបបិទ្ធលោកអ្នកមានជាជាមច្រើនហេតុនោះក៏យ៉ាងនឹងមែនហើយតែគង់មានជនពួកខ្លះលេចនៅក្នុងសរីរៈនោះដែរដោយគោចាស់លេចនៅក្នុងភួកព្រះមហាមុគលានធេកាលណែនាំឲ្យស្រីពេជ្យានោះដឹងថាការធ្វើតាមការពេញចិត្តដូច្នេះមិនមានប្រយោជន៍មានតែនាំឲ្យកើតទុក្ខតែម្យ៉ាងទើបសម្ដែងគាថា2គាថាមានសេចក្តីថានរណាសម្គាល់ដើម្បីជ្រលក់នៅអាកាសដោយរមៀតឬដោយគ្រឿងជ្រលក់ឲ្យទៀនការងាររបស់បុគ្គលនោះនាំឲ្យតែការសេចក្តីលំបាកទេចិត្តដែលតម្កល់នៅល្អក្នុងសន្តាននោះក៏ស្មើគ្នានឹងអាកាសនាងកុំត្រេកអរនឹងជើងដោយចិត្តលាមកដោយសត្វស្លាបមកមៀនត្រេកអរនឹងកំណោភ្លើងឡើយនាងចូលមើលរាងកាយដែលធ្វើឲ្យវិចិត្រហើយជាទីប្រជុំនៃដំបៅដែលឆ្អឹង300កំណាត់គុំគ្នាហើយឈឺជានិចដែលពួកជនពាលប្រាថ្នាដល់ច្រើនសេចក្តីទៀងទាត់នឹងការមមួនរបស់រាងកាយនេះមិនមានឡើយសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា